ព្យុះទី10ឈ្មោះសានសាននៅតែបន្តជះឥទ្ធិពលលើកម្ពុជារហូតដល់ថ្ងៃទី30ខែសីហាសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសេចក្តីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ព្យុះទី10ឈ្មោះសានសាននៅតែបន្តជះឥទ្ធិពលមកលើព្រះរាជាណាចក្រកម្ពុជារហូតដល់ថ្ងៃទី30ខែសីហាដែលធ្វើឲ្យកម្ពុជានឹងមានភ្លៀងធ្លាក់លាយឡំជាមួយខ្យល់កន្ត្រាក់ចាប់ពី40-50%តាមការប្រកាសរបស់ក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃទី28ខែសីហានេះបានឲ្យដឹងថាព្យុះទី10ឈ្មោះសានសាននៅបន្តមានឥទ្ធិពលលើខ្យល់មូសុងនៃរដីដែលបក់លើសមុទ្រខណៈសម្ពាធទាបគ្របដណ្ដប់លើឈូងសមុទ្រថៃភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែសីហាឆ្នាំ2024នឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម11ម៉ែត្រក្បៀស50ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 50% តំបន់ខ្ពង់រាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា35អង្សាសេខ្យល់បក់មកពីទិសនិរតីនិងពីយប់មានល្បឿនមធ្យម6.25ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនអូដរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 40% តំបន់មាត់សមុទ្រមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម10.50ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 45% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 1.00 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.75 ម៉ែត្រម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក